ប្រើខ្ទឹមប្រាំងផសូក៏អត់អីដែរប៉ុន្តែក្បួនរបស់វាគឺខ្ទឹមក្រហមទីចានេះគឺស្រាតំពាំងបាជូគេហៅ red wine ចាអកុលគឺ11ដេក្រេចាយើងដាក់វា150ទៅ200មីលីលីត្រអីទៅ ជំរាបសួរពុកម៉ែមីងបងប្អូនញ៉ាំគួយៗទាំងអស់គ្នាសុខសប្បាយដែរឬទេចាថ្ងៃនេះជួបជាមួយនឹងខ្ញុំសំភ័កពីប្រទេសជប៉ុនជាថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំសូមបង្ហាញអំពីវិធីធ្វើមុខម្ហូបអរ៉ុបមួយមុខប៉ុន្តែជាប្រភេទទឹកចាទឹកស្រោចលើសាច់គោដែលភាសាអង់គ្លេសយើងហៅថា red wine sauce គឺបកជាភាសាខ្មែរគឺទឹកស្រោចលើសាច់គោរសជាតិស្រាតំពាំងបាយក្រហមចាហើយដោយតែបងប្អូនបានមើលឃើញគឺខ្ញុំពុងច្រាំ ខ <tum> tha, <tuh> ្ទឹមប្រាំពណ៌ក្ហមចាចំពោះមុខមហូបនេះតាមពិតគេប្រើ shallot គឺប្រើខ្ទឹមក្ហមទេប៉ុន្តែខ្ញុំដាក់រត់ទិញអាចបានអញ្ចឹងបងប្អូនប្រើខ្ទឹមក្ហមណាចាបើបើទិញបានចាហើយនេះគឺយើងហៅជាភាសាខ្មែរគឺខ្ទឹមសាច់គោដែលភាសាអង់គ្លេសហៅថា the meglec ចា the meglec ហ្នឹងគឺខ្ញុំដាក់វាប្រហែលជា200ក្រាមចា150ក្រាមទិញ200ក្រាម បងប្អូនអាចទិញតាមមីកលេសនឹងនៅតាមសុភើម៉ាឃិតឬមួយក៏តាមផ្សារដែលលក់គ្រឿងទេសអឺរ៉ុបហ្នឹងចា៎យើងដាក់ទឹកត្រជាក់ចូលមកដាក់លៃវាចា៎ដាក់វាមករាវលមមដែរកុំដាក់ច្រើនពេកដុំយកដាក់តន្តិចឲ្យយើងកោមើលបើវាខាប់យើងថែមទឹកបន្តិចតិចមកចា៎យើងយកអាវិស មកគោវាបបិអត់បាយយើងយកសាភានឹងយកមកសកាត់សកាត់វាចាអាហ្នឹងដូចមិនសាវសុបខ្នោអញ្ចឹងបន្តែគ្រាន់មិនសាវសុបខ្នោដូចខ្មែរយើងប្រើហ្នឹងគឺយើងប្រើរស់ជាសាច់ជ្រូកឬសាច់មាន់បន្តែអានេះអត់ទេគឺរស់ជាសាច់គោចាហើយគេផលិតពី beef stock គឺ beef stock ហ្នឹងគឺសុបសុបជាអង្គគោចាហើយបន្ទាប់ពីខ្ញុំគោវាបាយហើយខ្ញុំត្រងទៀតណាចាអត់ឲ្យមានកតិក្កទីដូចលម្ៀបថាមានក្រွបក្រွបអីទៅណាបងប្អូនយើងត្រងយើងច្រោះវាឲ្យស្អាត halo ខ្ញុំដាក់ខ្ទះហើយក្តៅខ្ទះឆាយើងហើយខ្ញុំដាក់ බ ឺចំនួន15 g ទៅ20 g បងប្អូនប៉ុណ្ណឹងចាស់อัน salt butter ហើយយើងដាក់អឺខ្ទឹមបារាំងដែលខ្ញុំចិញ្ច្រាមណាចாបងប្អូនចង់ប្រើខ្ទឹមបារាំងធម្មតាក៏អត់អីដែរប៉ុន្តែក្បួនរបស់វាគឺខ្ទឹមកហមទេចានេះគឺស្រាតំពាំងបាជួរគេហៅ red wine ចាអកលគឺ11 degree ចា យើងដាក់វា150ទៅ200មីលីលីត្រអីទៅស្មានដូចខ្ញុំអញ្ចឹងខ្ញុំធ្វើម្ហូបប្រាំងយូរយូរទៅគឺខ្ញុំស្មានដឹងដៃដូចយើងធ្វើម្ហូបខ្មែរអញ្ចឹងបងប្អូនតែយើងធ្វើថ្នាក់ថ្នាក់ថ្នាក់យូរយូរទៅគឺខွမ်းក្លេកមើលមួយឆាច់គឺដឹងថាដាក់ប្រមាណប្រមាណអញ្ចឹងខ្ញុំសំដោះដែរអញ្ចឹងយើងដាក់ស្មានមកហើយគឺយើងគោវាហើយយើងបើកភ្លើងដើម្បីឲ្យជាតិអាកុលវិហាហឺចាញ់គេហៅរីដាក់សិនយើងថែមបើមើលទៅវាហៀង ដូចតិចពេកយ៉ាងថែមស្រានតិចទៅតែសំខាន់យើងបោកផ្លោងដើម្បីវាពុះហើយវាហើចិត្តអកលចេញចាបើយើងមិនអឺដកចិត្តអកលចេញខ្លះតិចវាអាចធ្វើឲ្យយើងស្វឹងណាពេលដែលយើងញ៉ាំមុខមហូបបបាំងចាឥឡូវហ្នឹងគូយកកត្រងមកទៀតគឺច្រោះអាទឹកអឺមកសៅរស់ជាតិសាច់គោនេះខ្ញុំមិនលាយពីដើមទីចាដាក់ចូលទៅបងប្អូនសួរថាតើយើងអឺ យើងប ਹਾ អកលរយៈពេលមួយនាទីអត់កំណត់នាទីយោបងប្អូនសំខាន់គូឲ្យវាស្រកបន្តិចមកចាឥឡូវខ្ញុំដាក់អំបិលហើយដាក់ម្រេចចាបងប្អូនខ្ញុំចង់បជាបន្តិចអំបិលនេះយើងដាក់មួយលមហ្នឹងណាដូចថាចង់ដាក់ពីកាហ្វេឬក៏ក្លាដាក់ពីកាហ្វេមកបើជួយចិត្តប្រៃដាក់ក្លាដាក់ពីកាហ្វេមកហើយយើងដាក់ម្រេចតិចតិចអត់ដាក់ស្ករដាក់អីណាបងប្អូនអត់មានដាក់ប្រេងដាក់អីទេចាមុខហូបប្រាំងប្រើតែអំបិលនិងម្រេចទេ ハイペដែលយើងកូកទៅយើងខាប់បន្តិចយើងបတ်ភ្លើងទៅបងប្អូនពេលយើងទឹកយួពេលយើងត្រជាអន្តិចវារង្គចេះអញ្ចឹងហើយបងប្អូនណាបើបងប្អូនចង់ឲ្យវារាវបងប្អូនកដៅវាឲ្យកដៅកដៅហើយយកมาស្រោចលើสเต็กសាច់គោចាสเต็กសាច់គោនេះគឺថាក្បួនរបស់បារាំងចំតែម្ដងហើយបងណាហើយវិធីជៀនសាច់គោធ្វើสเต็กនឹងវិធីធ្វើ អាតំលងប្រាំងម៉ត់ម៉ត់អាប៉ែប៉ែដែលនៅលើចានហ្នឹងហើយនឹងបន្លែឆាបាយប្រាំងហ្នឹងគឺខ្ញុំមានវីដេអូបង្ហាញផ្សេងផ្សេងគ្នាបងប្អូនកុំភ្លេចចូលមើលក្នុង Facebook Page សម្ផស្ស From Japan ណាចា៎ហើយចម្ពោះសាច់គោហ្នឹងគឺថាសាច់ពិសេសហ៎បងប្អូនណាសាច់ Wagyu គឺសាច់គោល្អរបស់ជប៉ុនកម្រិតលេខ4 plus ចា៎ស្អិនឲ្យបងប្អូនចម្ពោះបងប្អូនបើសិនចូលចិត្តវីដេអូនេះកុំភ្លេច Share ចែកម្នាក់មួយហើយបងប្អូនកុំភ្លេចចុច Follow Facebook Page សម្ផស្ស From Japan ណានេះឥឡូវហ្នឹង ខ្ញុំនិយាយច្រើនបែបអូ ஹோ ស្ទឹងមកមើលវិ-អឺយ៉ាមិនកាត់ចាសាច់គោហ្នឹងគឺមើលឥតធិភាពសភាពសាច់នៅខាងក្នុងនិយាយយូរៗតើគេថាយូរនិយាយលេងចង់ចាញ់បងប្អូនអូយសាច់គោនេះគឺថាតំណងឆ្ងាញ់ណាស់បងប្អូនហើយគឺថាដាក់ក្នុងຫມាត់ទូរលីសខសលចាបងប្អូនធ្លាប់ឃើញខាងជប៉ុនអូម៉ាកសិសអីចា គឺស well, okay, so ាច so okay. so so ់គោបែបហ្នឹងចាគឺសាច់គោ Wagyu សាច់គោជប៉ុនអីល្អប៉ះដុំហ្នឹងចិត្ត200000រៀលលុយខ្លះបងប្អូនណាចាហើយនេះគឺប៉ះហ្នឹងពងអាញ៉ាំប៉ះប្តីខ្ញុំណាបងប្អូនតើធ្វើហើយគឺគាត់ហើយចាគាត់ហ្នឹងគឺថាគាត់មនុស្សមានគុណភាពចាគុណភាពគឺបានន័យថាប្រពន្ធធ្វើអីឆ្ងាញ់ឆ្ងាញ់គឺគាត់ទទួលធ្វើមិនឆ្ងាញ់ក៏គាត់ទទួលចាគាត់ភ្លក់បានគាត់ហូបបានគ្រប់មុកញ៉ាំអត់ចេះធាត់មនុស្សមានគុណភាពចា អត់ប្រានរហូតដើររហូតចាហើយបងប្អូនស្ដេកនេះខ្ញុំមិនធ្វើតែសម្រាប់ប្តីគឺធ្វើសម្រាប់ហិណាហ្នឹងមកក្មួយមិនដែរចាបងប្អូនបងប្អូនមើលទៅដំណងអត់បងប្អូនចង់ចេះធុំហូបប្រាំងផ្សេងផ្សេងទៀតអត់បើបងប្អូនចង់ចេះបងប្អូនកុំភ្លេចចុច follow Facebook page របស់ខ្ញុំណាហើយចំពោះសុសរិសល់យើងអាចទុកវារយៈសះទូទករយៈពេលបានដល់3ថ្ងៃណាបងប្អូនណាបងប្អូន សម្រាប់វីដេអូផ្សេងផ្សេងទៀតគឺខ្ញុំបានផុសនៅក្នុង Facebook Page សម្ផស្សព្រម Japan ហိုင်းសូមចូលមើលចា៎ហើយសម្រាប់វីដេអូពេញទាំងមូលគេដាក់វីដេអូទាំងមូលនៃការធ្វើ Steak តាំងពីដើមរហូតដល់ចប់តាំងពីធ្វើដំឡូងប្រាំងតាំងពីជៀន Steak តាំងពីធ្វើទឹកជាលក់តាំងពីខាបន្លែគឺមានវីដេអូពេញមួយទៀតដែរចា៎អញ្ចឹងបងប្អូនកុំភ្លេចចូលមើលគឺវិធីធ្វើម្ហូបបរាំងគឺ Steak សាច់គោចា៎ហើយក្បួននេះមិនមែន チェតតែយោមកអង្គុយសម័យធ្វើណាចាខ្ញុំរៀនមានសញ្ញាបត្រអញ្ចឹងអរគុណច្រើនបងប្អូនចាំជួបគ្នានៅវីដេអូក្រោយៗទៀតខ្ញុំឈប់ប្រជម្រាបលាបាទ